មនុស្សម្នាក់ម្នាក់នៅលើលោកយើងនេះនរណានរណាក៏ចង់ឲ្យខ្លួនឯងក្លាយជាអ្នកមាននិងមានទ្រព្យសម្បត្តិសុខស្ដំនោះដែរប៉ុន្តែទន្ទឹមនឹងនោះការក្លាយខ្លួនជាអ្នកមានបានមានកត្តាផ្សេងផ្សេងគ្នាអ្នកមានខ្លះមានដើមទុនធ្វើអាជីវកម្មដោយមានការជួយជ្រោមជ្រែងពីគ្រួសារនិងមិត្តភ័ក្តិជិតឆ្ងាយដែលអាចឲ្យពួកគាត់អាចក្លាយខ្លួនជាអ្នកមានបាននៅក្នុងវគ្គបណ្ដុះបណ្ដាលមួយដែលរៀបចំឡើងដោយក្លឹបពាណិជ្ជករកម្ពុជាដែលមានលោកគ្រូភិរមពីចិត្តតារាអ្នកបង្វឹកដ៏ឆ្នើមបានមានប្រសាសន៍នៅក្នុងវគ្គបណ្ដុះបណ្ដាលពិសេសមួយនៅក្នុងប្រទេសកូរ៉េកាលពីពេលថ្មីៗនេះដែលលោកបានផ្ដល់ជាទស្សនៈទៀនថាដើម្បីក្លាយខ្លួនជាអ្នកមានបានមនុស្សគ្រប់គ្នាអាចប្រើវិធីផ្សេងពីនេះដែលអាចប្រើវិធីសាស្ត្ររបៀបដើម្បីក្លាយខ្លួនជាអ្នកមានដែលយកខ្លួនឯងជាដើមទុនថាតើអត្ថន័យនៃការយកខ្លួនឯងជាដើមទុននោះមានអត្ថន័យយ៉ាងណាបន្ទាប់ពីទទួលបានការបណ្ដុះបណ្ដាលពីលោកគ្រូភិរមវិចិត្រតារាដែលលោកបានផ្ដល់នៅដំបូងមាននិងគន្លឹះខ្លីៗក្នុងការជំរុញឲ្យបងប្អូនពលករកំពុងធ្វើការនៅប្រទេសកូរ៉េនោះសកម្មការមួយចំនួនបានលើកឡើងថានេះគឺជាឱកាសដ៏ពិសេសមួយដែលពួកគាត់មិនធ្លាប់មានពីមុនមកហើយសិក្ខាសាលានេះនឹងលើកទឹកចិត្តឲ្យពួកគាត់មានភាពរឹងមាំទៅមុខដើម្បីធ្វើដំណើរឆ្ពោះទៅរកភាពជោគជ័យនៅពេលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញបាទថ្ងៃនេះខ្ញុំរីករាយមែនទែនដែលបានមកធ្វើសិក្ខាសាលាជាមួយនឹងលោកគ្រូភិរមចិត្តតារាថ្ងៃនេះបាទហើយខ្ញុំទទួលបានអ្វីដែលថ្មីផ្លែខ្លាំងមែនទែនជាពិសេសផ្នែកវិនិយោគនៅភាសាចរណៈគ្រប់ផ្នែកអាជីវកម្មផ្នែកលក់ដូចជាផ្នែកទីផ្សារផ្សេងៗហ្នឹងខ្ញុំបានទទួលពីលោកគ្រូភិរមចិត្តតារាថ្ងៃនេះបាទខ្ញុំបានមកសិក្ខាសាលាថ្ងៃនេះគឺយកខ្លួនឯងជាដើមទុនហើយខ្ញុំមានអារម្មណ៍ថាទទួលបានអ្វីដែលប្លែកហើយថ្មីហើយធ្វើឲ្យខ្ញុំឈានទៅកាន់មួយកម្រិតទៀតហើយខ្ញុំពិតជាស្ងប់សរសើរមែនទែនដែលលោកគ្រូភិរមវិចិត្រតារាដែលគាត់បានធ្វើសិក្ខាសាលាថ្ងៃនេះវាពិតជាអស្ចារ្យសម្រាប់ខ្ញុំមែនទែនបាទមុនពេលដែលខ្ញុំបានចូលរួមសិក្ខាសាលានេះគឺខ្ញុំមានចំណេះដឹងខ្សោយមែនទែនប៉ុន្តែនៅពេលដែលខ្ញុំបានចូលរួមសិក្ខាសាលានេះព្រោះខ្ញុំមានផ្នត់គំនិតហើយនឹងចំណេះដឹងហើយមានការជឿជាក់លើខ្លួនឯងប៉ុន្តែនៅពេលដែលពីដែរខ្ញុំមិនទាន់បានចូលរួមសិក្ខាសាលាគឺមានអារម្មណ៍ថាវិលវល់ជាមួយនឹងគោលដៅខ្លួនឯងលើពីនេះសិក្ខាកម្មមួយចំនួនទៀតមកពីខេត្តព្រៃវែងនិងខេត្តដតីទៀតដែលកំពុងធ្វើការនៅស្រាក់នៅប្រទេសកូរ៉េបាននិយាយថាកន្លងមកគ្រប់គ្នាមិនដឹងពីរបៀបដើម្បីក្លាយខ្លួនជាអ្នកមានដែលយកខ្លួនឯងធ្វើជាដើមទុននោះទេប៉ុន្តែបន្ទាប់បានទទួលការបណ្ដុះបណ្ដាលនេះទៅនឹងយកចំណេះដឹងទាំងអស់នេះទៅប្រើប្រាស់ឲ្យចំទិសដៅមិនដូចកាលពីពេលមុននៅស្រុកកំណើតនោះទេកាលពីមុនមកប្រទេសរយៈពេលមួយណាត់ហើយខ្ញុំមកគឺខ្ញុំអត់ដឹងថាការផ្លាស់ប្ដូរផ្នត់គំនិតនឹងយ៉ាងម៉េចទេការខ្សែគូមិត្តភ័ក្ដិបានចូលរួមសិក្ខាសាលាអត់ដែរចូលស្រុកគឺខ្ញុំមកមួយណាត់ដំបូងគឺអត់ថាគោលដៅខ្លួនឯងគិតអីក៏អត់ដឹងប៉ុន្តែគឺខ្ញុំបានផ្លាស់ប្ដូរផ្នត់គំនិតខ្ញុំរយៈពេល2-3ខែនេះខ្ញុំផ្លាស់ប្ដូរច្រើនគឺខ្ញុំបានចូលរួមសិក្ខាសាលាលោកគ្រូភិរមចិត្តតារាបានរយៈពេល2ដងហើយគឺខ្ញុំបានផ្លាស់ប្ដូរច្រើនគឺផ្លាស់ប្ដូរមួយគឺការគិតហើយនិងការសម្រេចគោលដៅរបស់ខ្ញុំជាចំណាប់អារម្មណ៍ធំបំផុតនៃការចូលរួមរបស់នេះខ្ញុំគឺខ្ញុំទទួលបាននូវចំណេះដឹងជាច្រើនតកតងទៅនឹងការអភិវឌ្ឍខ្លួនតកតងទៅនឹងការទទួលចំណេះដឹងអំពីអាជីវកម្មនិងការបំពេញសាច់ប្រាក់ផ្សេងផ្សេងហើយមួយវិញទៀតគឺនេះខ្ញុំបានទទួលនៅក្នុងការតំណងនឹងការសាច់ទុកជាមួយនឹងបុគ្គលដែលមានភាពជោគជ័យនិងទទួលបាន
នៅការរំអានអាយនេះថាការសិក្សាជាមួយនឹងបងប្អូនដែលគាត់ចូលរួមក្នុងសិក្ខាសាលានេះធម្មតាទទួលទៅបងប្អូនតែទៅដឹងថានៅក្នុងសិក្ខាសាលាមួយមួយសុទ្ធតែមានមនុស្សដែលមានផ្នត់គំនិតនិងការគិតដ៏អស្ចារ្យហើយជាមនុស្សដែលមានមហិច្ឆតាចំពោះមេរៀននេះគឺខ្ញុំសូមលើកមួយចំណុចគឺសម្រាប់បងប្អូនដែលមកធ្វើការនៅប្រទេសកូរ៉េគឺជំហានដំបូងគឺគាត់តែងតែមានបំណុលអញ្ចឹងនៅដំណាក់កាលដំបូងគឺគាត់ត្រូវតែដោះស្រាយបំណុលសិនដំណាក់កាលដំបូងគឺមកមួយឆ្នាំដំបូងគឺគាត់ដោះស្រាយបំណុលអស់ប៉ុន្តែនៅពេលដែលឆ្នាំទី2គឺគាត់ត្រូវសិក្សារៀនសូត្រហើយសន្សំនៅទ្រព្យសន្សំនៅដើមទុនដើម្បីធ្វើការវិនិយោគហើយដល់ឆ្នាំទី3គឺយើងចាប់ដើមអភិវឌ្ឍមុនយើងលើវិស័យអ្វីដែលជាគោលដៅរបស់យើងតែម្ដងសម្រាប់ខ្ញុំក៏មានគោលដៅជាច្រើនដែរដែលខ្ញុំត្រូវធ្វើនៅពេលដែលខ្ញុំមានគោលដៅខ្ញុំជឿជាក់ថាខ្ញុំបានធ្វើទៅតាមដំណាក់កាលរបស់ខ្ញុំគ្រប់បុគ្គលជោគជ័យទាំងអស់តែងតែមានគោលដៅបើសិនជាគាត់អត់មានគោលដៅទេគឺគាត់មិនធ្វើទៅអ្វីដែលទៅតាមគោលដៅរបស់អ្នកដទៃបើសិនជាគាត់អត់មានគោលដៅទេគឺគាត់ច្បាស់ជាមិនមែនជាបុគ្គលជោគជ័យទេព្រោះអីបានខ្ញុំថាអញ្ចឹងព្រោះអីបុគ្គលជោគជ័យម្នាក់ៗគាត់តែងតែមានគោលដៅសម្រាប់ខ្លួនគាត់ព្រោះអីបើសិនជាអត់មានគោលដៅទេគាត់មិនអាចទៅធ្វើទៅតាមគោលដៅរបស់អ្នកដទៃយោងតាមសិក្ខាកាមខាងលើនៅតែមានសុទ្ធិធិនិយមថាសូមឲ្យយុវជនចំនួនក្រោយយកចិត្តទុកដាក់ឲ្យបានខ្លាំងលើការបណ្ដុះបណ្ដាលលើផ្នត់គំនិតអាជីវកម្មហើយបងប្អូនដែលកំពុងតែធ្វើការនៅស្រុកនៅប្រទេសកូរ៉េត្រូវគិតខ្លួនជាសហគ្រិននិងត្រូវហ៊ានវិនិយោគដោយខ្លួនឯងកុំធ្វើការដើម្បីតែប្រាក់ខែដើម្បីឲ្យមានការផ្លាស់ប្ដូរជីវភាពរស់នៅនៅពេលដែលពួកគាត់ត្រឡប់មកស្រុកកំណើតវិញខ្ញុំគិតថាចំណេះដឹងអស់នេះគឺมันមាននៅក្នុងសាលាទេអញ្ចឹងខ្ញុំចង់លើកទឹកចិត្តនិងជំរុញទឹកចិត្តបងប្អូនទាំងអស់គ្នាដែលធ្វើការនៅប្រទេសកូរ៉េខ្ញុំចង់ឲ្យពួកគាត់បានស្វែងរកឬចំណេះដឹងនេះគឺវាធ្វើឲ្យបងប្អូនកើតទៅមួយកម្រិតហើយជាពិសេសពេលដែលយើងមានចំណេះដឹងយើងមានគំនិតយើងនឹងអាចរកលុយបានដោយរយៈតាមចំណេះដឹងឬគំនិតយើងហើយខ្ញុំស្នើឲ្យបងប្អូនទាំងអស់គ្នាគឺចូលរួមសិក្ខាសាលាទាំងអស់គ្នាដើម្បីអភិវឌ្ឍផ្នត់គំនិតហើយនឹងជាពិសេសគឺជួយគ្រួសារបងប្អូនមួយទៀតជួយសង្គមមួយទៀតគឺជួយប្រទេសជាតិបងប្អូនសម្រាប់ថ្ងៃតតម្ដងគឺខ្ញុំទទួលបានចំណេះដឹងជាច្រើនតទៅនឹងវិធានបទមួយគឺដើម្បីផ្លាស់ខ្លួនជាអ្នកមានគឺយើងយកខ្លួនឯងធ្វើជាដើមទុនបាទហើយនៅពេលនេះគឺខ្ញុំចង់ចែករំលែកមួយទៅដល់ប្រជាពលរដ្ឋទាំងអស់គ្នាជាពិសេសគឺពលករដែលធ្វើការនៅប្រទេសកូរ៉េតែម្ដងសូមបងប្អូនទាំងអស់គ្នាចូលរួមអភិវឌ្ឍខ្លួនឯងទាំងអស់គ្នាដើម្បីឲ្យមានការរីកចម្រើនមកគណិតដើម្បីឈានទៅរកការសម្រេចគោលដៅយើងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគួរតែគិតថាសម្រាប់យើងមកធ្វើការនៅប្រទេសកូរ៉េនេះវាគឺជាឱកាសល្អបំផុតសម្រាប់យើងទាំងអស់គ្នាដើម្បីក្នុងការអភិវឌ្ឍគឺយើងត្រូវតែគិតថាយើងមិនមែនត្រឹមតែជាពលករទេគឺយើងត្រូវតែវិនិយោគខ្លួនឯងដើម្បីឈានទៅដល់ក្នុងការសម្រេចគោលដៅយើងដល់ខាងមុខនោះបាទសម្រាប់ខ្ញុំពិតជាមានចិត្តសប្បាយរីករាយមែនទែនតែបានធ្វើការអភិវឌ្ឍខ្លួនទៅមួយកម្រិតទៀតជាមួយនឹងបទពិសោធន៍ជាមួយនឹងបទពិសោធន៍ដែលចូលរួមសកម្មភាពនៅក្នុងថ្ងៃនេះហើយសម្រាប់ខ្ញុំសូមលើកទឹកចិត្តដល់ពុកម៉ែបងប្អូនខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនឲ្យចូលរួមក្នុងការអភិវឌ្ឍខ្លួនទាំងអស់គ្នាដើម្បីខ្លួនឯងដើម្បីគ្រួសារដើម្បីប្រទេសជាតិរបស់យើង
ដើម្បីក្លាយទៅជាធនធានមួយដែលល្អសម្រាប់ធ្វើការអភិវឌ្ឍសង្គមរបស់យើងជាចុងក្រោយក៏ខ្ញុំអត់មានអីច្រើននេះក៏ខ្ញុំចង់សនុំពរក៏ដូចជាជួយជំរុញទឹកចិត្តបងប្អូនជាពិសេសពលករដែលនៅបរិយាកាសបាទគួរតែបន្តឱកាសខ្លួនឯងវិនិយោគចំណេះដឹងក៏ដូចជាវិនិយោគពេលវេលាលើកាត់បន្តិចបន្តួចដើម្បីផ្លាស់ប្ដូរដំណោះដំណឹកដើម្បីផ្លាស់ប្ដូរសកម្មភាពខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនដែលជាពលករឬក៏ជាអ្នកបម្រើការងារនៅប្រទេសកូរ៉េនេះសូមអនុញ្ញាតឲ្យខ្លួនឯងសិក្សារៀនសូត្រអំពីចំណេះដឹងផ្សេងផ្សេងដូចជាខាងផ្នែកគំនិតការធ្វើវិនិយោគការធ្វើជំនួញធ្វើអាជីវកម្មនិងឲ្យអនុញ្ញាតឲ្យខ្លួនឯងចូលសិក្សារៀនសូត្រមានតែការអភិវឌ្ឍខ្លួនទេដែលអាចប្រែក្លាយខ្លួនឯងបានបាទដោយឡែកសម្រាប់លោកគ្រូភិរមវិចិត្រតារាបានមានប្រសាសន៍ថាគន្លឹះសំខាន់មុនយើងអាចបើកអាជីវកម្មមួយទៅបានលុះត្រាតែយើងដឹងច្បាស់ពីអតិជនជាគោលដៅពិតប្រាកដហើយយើងត្រូវដឹងថាតើយើងត្រូវលក់ឲ្យនរណាគេនរណាគេជាអតិជនដ៏សំខាន់របស់យើងគោលដៅការលក់អតិជនគេគោលដៅការលក់មានលក់ឲ្យនរណាគេគោលដៅកន្លែងណាបាទអតិជនណាស្រីប្រុសចាស់ក្មេងមានលុយប៉ុណ្ណាមិនមែនគាត់ថាមិនមែនគាត់ថានិយាយថាអតិជនឯងអ្នកទិញលទ្ធផលរបស់អូមិនមែនសុទ្ធតែមានអ្នកទិញគូទាំងអស់បងលក់ស្វាយលក់ស្វាយទៅលក់គ្រឿងបញ្ជូនទៅមែនមនុស្សទាំងអស់តែទិញរបស់យើងទេអ្នកទិញរបស់យើងគឺមានប្រភេទអ្នកទិញអ្នកណាគេចង់ហូបស្វាយនិយាយមនុស្សស្រីហូបពេលណាហូបខែរងាឬខែក្តៅឬក៏មានពេលវេលាដែលគាត់ហូបថ្ងៃជប់ម្នាក់គេមានពេលប្រភេទអតិជនគឺមានប្រភេទអតិជនទៀតអ្នកណាដែលចូលចិត្តហូបស្វាយមែនយើងហូបលក់ស្វាយយើងឃើញមនុស្សណាមនុស្សតែទិញរបស់យើងអូនយល់ថាបងប្អូនចូលបានប្រាំចិត្តមនុស្សបងប្អូនសួរអ្នកស្រឡាញ់ប្រាំចិត្តស្រឡាញ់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 អ្នកណាក៏ស្រឡាញ់ទោះមនុស្ស5 10លានអ្នកនៅស្រុកខ្មែរឆ្លាញ់4 10លានអ្នកស្មៃទៅយើងមិនអាចយក4 10លានគ្រឿងមកលក់បានទេពីព្រោះអតិជនគោដៅអញ្ចឹងអ្នកណាដែលអាចមានលទ្ធភាពប្រើ5 7បានចំណូលប៉ុណ្ណាប្រភេទប៉ុណ្ណាមុខប៉ុណ្ណាដែលអាចអតិជនគោដៅលើពីនេះលោកថាសម្រាប់យុវជនក៏ដូចជាពលករគួរតែកុំយកពេលវេលាទៅប្រប្រាស់ឲ្យខុសទិសដៅពិសេសនោះគឺបងប្អូនដែលធ្វើការនៅប្រទេសកូរ៉េតែម្ដងដើម្បីធ្វើឲ្យពួកគាត់អាចមានឱកាសបង្កើនផលិតភាពនិងសមត្ថភាពធ្វើយ៉ាងណាឲ្យអាជីវកម្មឬមុខរបររបស់ខ្លួនទទួលបាននូវភាពជោគជ័យហើយប្រសិនជាទុកពេលទំនេរនោះនឹងខាត់បងច្រើនថែមទៀតផងមិនមែនឲ្យតែមនុស្សរបស់តែតែជន់ទេណាមិនមានប្រភេទតែជន់គោដៅពួកណាយើងបើកវាក់ស្ការកន្លែងចឹងតែជន់គោដៅរបស់យើងគឺអ្នកដែលគោដៅយើងគឺអ្នកដែលគាត់ចង់ខ្លាចទេមានតែជន់គោដៅទៅបើអ្នកគាត់គាត់ចង់ខ្លាចតែមានថ្ងៃសៅរ៍អាទិត្យគាត់ចង់តែផឹកហើយជន់គោដៅយើងមិនធ្វើនឹងនិយាយយ៉ាងនេះបាទតែជន់គោដៅយើងគឺយើងត្រូវមើលតែជន់គោដៅដូចបងប្អូនលក់អីមួយបងប្អូនត្រូវមើលកន្លែងនេះបងប្អូនមើលតែជន់គោដៅបងប្អូនកន្លងទៅថ្មីថ្មីនេះក្លឹបពាណិជ្ជករកម្ពុជាបានចុះអនុសារណៈយោគយល់គ្នាជាមួយក្លឹបពាណិជ្ជករមកពីប្រទេសចិននៅខេត្តកងតុងនិងក្លឹបពាណិជ្ជករកម្ពុជាដែលកិច្ចព្រមព្រៀងនេះគឺការផ្ទុះភ្ជាប់ពាណិជ្ជកម្មរវាងក្លឹបពាណិជ្ជករកម្ពុជានិងពាណិជ្ជករនៅកាន់ប្រទេសចិនហើយក្រៅពីនេះក៏មានកិច្ចព្រមព្រៀងនៅបណ្ដាប្រទេសមួយចំនួនទៀតផងដែរពិសេសគឺថានៅក្នុងប្រទេសកូរ៉េតែម្ដងក្លឹបពាណិជ្ជករកម្ពុជាបានបង្កើតឡើងរយៈពេលជិត1ឆ្នាំហើយដែលមានចក្ខុវិស័យជួយឲ្យប្រទេសកម្ពុជាមានការអភិវឌ្ឍផ្នែកសហគ្រិនភាពតាមរយៈការប្រមូលផ្ដុំម្ចាស់អាជីវកម្មជាពិសេសជួយរកទីផ្សារឲ្យផលិតផលខ្មែរដែលគ្មានទីផ្សារលក់នៅពេលបច្ចុប្បន្នលើពីនេះត្រូវស្វែងរកបច្ចេកវិទ្យាថ្មីថ្មីពីប្រទេសចិននិងប្រទេសផ្សេងផ្សេងទៀតដើម្បីទាក់ទាញឲ្យមានការវិនិយោគលើផ្នែកអចលនទ្រព្យផងដែរ